អែមដូចគ្នាអ្នកលោកមានសម្រស់ដូចគ្នាប្រាក់មានសម្រាប់តម្លៃតែមួយចានបាទទីងនាងខាងនេះស្ដាយនាងខាងនោះធ្វើមិនទៅអញ្ចឹងចាហួយអូនមានដាក់ទីបាទទីងនាងខាងនេះស្ដាយនាងខាងនោះធ្វើមិនទៅអញ្ចឹងចាហួយអូនមានដាក់ទី